ត្ថកិច្ចនៅក្នុងខេត្តបន្ទាយមានជ័យបង្កើនការការពារសន្តិសុខជូនដល់ប្រជាពលរដ្ឋក្រោយពីមានករណីប្លន់បន្តបន្ទាប់គ្នានៅខេត្តបាត់ដំបងនិងខេត្តពោធិ៍សាត់ក្រោយពីមានករណីប្លន់ពីរដងបន្តបន្ទាប់គ្នានៅក្នុងខេត្តបាត់ដំបងនិងពោធិ៍សាត់លោកអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានចាត់ឲ្យមានការបង្កើនការល្បាតការពារសន្តិសុខសុវត្ថិភាពនិងស្ថាបធ្នាប់ជូនដល់ប្រជាពលរដ្ឋជារៀងរាល់ថ្ងៃនិងយប់លោកអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថាដើម្បីការពារសន្តិសុខជូនដល់ប្រជាពលរដ្ឋលោកបានបញ្ជាឲ្យកងកម្លាំងនគរបាលទូទាំងខេត្តរួមមានការិយាល័យជំនាញអធិការនគរបាលគ្រប់ស្រុកក្រុងវរៈការពារព្រំដែនទាំង4ប៉ុស្តិ៍រដ្ឋបាលឃុំសង្កាត់ប៉ុស្តិ៍ព្រំដែនគ្រប់ប៉ុស្តិ៍ត្រូវបង្កើនការការពារតាមគោលដៅគ្រប់គ្រងសភាពការនិងល្បាតត្រួតពិនិត្យជាមួយគ្នាដែរលោកសូចាន់រីមេបញ្ជាការនគរបាលការពារព្រំដែនគោក911ក៏បានឲ្យដឹងផងដែរថាដែលមានការយកចិត្តទុកដាក់លើសុវត្ថិភាពរបស់ប្រជាពលរដ្ឋពីសំណាក់លោកឧត្តមស្នេហ៍ទូអាក់ខែនស្នងការនគរបាលខេត្តបានបញ្ជាដល់រូបលោកត្រូវចាត់កម្លាំងល្បាតការពារគ្រប់គោលដៅនៃដែនដែលលោកគ្រប់គ្រងពីទីក្រុងប៉ោយប៉ែតដល់ក្រុងស្វាយជេដែលក្នុងនោះលោកបានចាត់កម្លាំងឲ្យចុះជួយតាមបណ្ដាប៉ុស្តិ៍រដ្ឋបាលលោកបន្តទីថាដែលមានការសហការការពារជាមុនពីសំណាក់លោកស្នងការត្រូវធ្វើឲ្យសកម្មភាពល្មើសច្បាប់របស់ជនអង្គការនិយមបានថយចុះនិងបង្ក្រាបឲ្យបានមុខសញ្ញាដែលបានប្រព្រឹត្តជាបន្តបន្ទាប់បាទយ៉ាងណាក៏ដោយក៏មិនមែនមានតែខេត្តពីរនេះទេសង្ឃឹមថាអាជ្ញាធរគ្រប់ខេត្តតែម្ដងដើម្បីពង្រឹងបាទវិធីនានាក្នុងការការពារផ្ដល់នូវសុវត្ថិភាពបាទជូនដល់ប្រជាពលរដ្ឋព្រោះថាករណីប្លន់ចាប្រហែលថ្ងៃនេះញឹកញាប់ចាញឹកញាប់មែនតើអញ្ចឹងនេះសូមឲ្យមានការពង្រឹងទាំងអស់គ្នាហើយមានតែសមត្ថកិច្ចទេដែលលោកមានជំនាញច្បាស់លាស់នឹងក្នុងការដឹងអំពីតម្រុយរបស់ក្រមជនសង្ស័យដែលជាចោតព័ន្ធទាំងនោះបាទម្យ៉ាងទៀតនោះបងប្អូនខ្លួនឯងក៏ត្រូវតែបង្កើនការប្រុងប្រយ័ត្នដែរបាទជាការប្រុងប្រយ័ត្នដែរជាពិសេសអ្នកជិះម៉ូតូយប់អីហ្នឹងបាទបាទអរគុណ